ហាមី플ាស់ញូសុំសួស្ដីកម្ពុជាឆ្លើយតបទៅវៀតណាមថាការជីកប្រែកផ្លូវទឹកហ្វូណនដាជូមិនប៉ះពាល់ដល់លំហូទឹកទន្លេមេគង្គទេ មេដឹកនាំប្រជាធិបតេយ្យវៀតណាមបានសម្ដែងក្តីព្រួយបារម្ភអំពីគម្រោងប្រែកជីកផ្លូវទឹកហ្វ៊ូណុនដៃជូរបស់កម្ពុជាថាអាចនឹងប៉ះពាល់ដល់របបលំហូរផ្លូវទឹកនៅអាងទន្លេមេគង្គឬប៉ះពាល់ដល់ជីវៈចម្រុះនិងបរិស្ថានធម្មជាតិនៅប្រទេសក្នុងតំបន់ប៉ុន្តែឆ្លើយតបនឹងក្តីកង្វល់នេះសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានបាជែកធ្វើការ phic វៀតណាមវិញថា គម្រោងនេះมันបានធ្វើឲ្យប៉ះពាល់ផលអវិជ្ជមានដល់ផ្ទៃអាងទន្លេមេគង្គឬដៃទន្លេប្រពន្ធនោះឡើយការដាក់ចេញគម្រោងនេះគឺថ្នាក់ដឹកនាំកម្ពុជាបានសិក្សាយ៉ាងលម្អិតលម្អន់តាមបែបវិទ្យាសាស្ត្រ និងប្រជាសាសអំពីផលប៉ះពាល់រួចរាល់អស់ហើយគូបញ្ជាក់ថាគម្រោងផ្លូវទឹកប្រជិษฐហ្វូណុនដាជូសាងសង់ឡើងដើម្បីបម្រើផលប្រយោជន៍ពាណិជ្ជកម្មនិងកំណើនសេដ្ឋកិច្ចរបស់កម្ពុជាគម្រោងនេះនឹងចំណាយទុន1700លានដុល្លារអាមេរិកសាងសង់ក្នុងរយៈពេល4ឆ្នាំដែលមានប្រវែង180គីឡូម៉ែត្រចាប់ពីព្រែកតាកែវនៃទន្លេមេគង្គរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមាន ខេត្តកណ្ដាលតាកែវកម្ពុជានិងខេត្តកែបផ្លូវទឹកថ្មីនេះមានទទឹងមុខកាត់ខាងលើប្រវែង100ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណ80ម៉ែត្រនិងជម្រៅ5ម៉ែត្រ4ទឹករតនៈភាបោះឆ្នោតផ្ដោសក្តិសិទ្ធិទុគចិនលើសសមាជិកថ្នាក់ដឹកនាំគឺជាបោថ្មី9រូបអង្គសភាជាតិបានបោះឆ្នោតផ្ដោសក្តិសិទ្ធិទុគចិនលើថ្នាក់ដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគួចបោ អណត្តិថ្មីនីតិការទី7ចំនួន9រូបក្រោយពីមានសំណើសុំរុះរើប َيْ កភិបតាមគណៈបកនយោបាយមានអសនៈក្នុងរដ្ឋសភាក្នុងកិច្ចប្រជុំរដ្ឋសភានៅព្រឹកថ្ងៃពុធនេះអង្គសភាបានបោះឆ្នោតជូនឯកឧត្តមប្រាជជន ជាប្រធានកូជបោនិងឯកឧត្តមជឿចំណានជាអនុប្រធានចំណែកសមាជិកកូជបោចំនួន7រូបទៀតរួមមានឯកឧត្តមមានសតិឯកឧត្តមដឹមសាវណ្ណរំឯកឧត្តមសោមសូរីដាឯកឧត្តមហេងស៊ីឡេងឯកឧត្តមយេកសមិទ្ធឯកឧត្តមហែលសារ៉ាត់និងឯកឧត្តមហងពុទ្ធា សមាសភាពថ្នាក់ដឹកនាំគួចបោថ្មីនីតិការទី7នៃរដ្ឋសភានេះនឹងអញ្ជើញចូលធ្វើសច្ចាប្រណិធាននៅក្នុងព្រះបរមរាជវាំងនារសីលថ្ងៃ13ធ្នូនេះមុនចូលការតំណែងក្នុងស្ថាប័នគួចបោដែលមានសមត្ថកិច្ចក្នុងការធ្វើផែនការរៀបចំនិងចាត់ចែងបោះឆ្នោតនៅទូទាំងប្រទេសក្រោមបាវចនាឯករាជអភិជាក្រិតសច្ចៈយុទ្ធធរដំណាលាភិម នាយកតកស្នើទៅអតិធិជនបុរីមនដានីគម្រោងទី29ត្រូវផ្អាកការបង់ប្រាក់ទៅមនដានីផ្ដាល់ដោយសារតែម្ចាស់បុរីមិនគោរពតាមការណាត់ជួបនាយកតកគ្រប់គ្រងអាជីវកម្មអចរណវធុនិងបញ្ចាំបានស្នើដល់អតិធិជនរបស់បុរីមនដានីគម្រោងទី29ទាំងអស់ដែលមានទីតាំងនៅខេត្តកំពង់ស្ពឺសូមផ្អាកការបង់ប្រាក់ជាបណ្ដោះអាសន្នទៅបុរីផ្ដាល់ចាប់ពីពេលនេះតទៅ រលកាបងឡើងវិញដល់រាប់ណានាយកតកជូនដំណែងជាថ្មីកិច្ចប្រជុំណាត់ជួបដែលត្រូវប្រព្រឹត្តទៅកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2023កន្លងទៅនេះត្រូវបានលោកស្រីមនដានីមិនចុលរូមហើយក៏គ្មានជូនដំណែងអ្វីផ្សេងទៀតនេះជាការបោះបង់ចោលកាតព្វកិច្ចចាំបាច់និងមើលស្រាលសមត្ថកិច្ចជំនាញ តាមពឹបបំណងនៃកិច្ចប្រជុំនេះត្រូវបដោតទៅលើនីតិវិធីការប្រមូលប្រាក់ទិញលក់ដីផ្ទះនិងទោបផ្សារពីអតីតជនតាមតម្រង់ការដែលបានឯកភាពគ្នាដូច្នេះដើម្បីការពីផលប្រយោជន៍ដល់ភាគីពាក់ព័ន្ធទាំងអស់នាយកតកគ្រប់គ្រងអាជីវកម្មអចរណវត្ថុសូមឲ្យអតីតជនផ្អាកការបង់ប្រាក់ដល់មជ្ឈមណ្ឌលជាបណ្ដោះអាសន្នក្នុងករណីអតីតជនមានការបង់ប្រាក់បន្តនាយកតកមិនទទួលខុសត្រូវលើការបាត់បង់ប្រាក់ទាំងនោះឡើយ រដ្ឋធម្មបាលថៃចាប់ផ្ដើមបញ្ចុះដំណ ্লাই ទុតិយការការងារដល់គណៈកម្មការក្ដីពី1900បាតមកត្រឹម500បាតរាជរដ្ឋធម្មបាលថៃបានចាប់ផ្ដើមអនុវត្តការបញ្ចុះដំណ ্লাই ការធ្វើទុតិយការការងារដល់គណៈកម្មការក្ដីដែលមានបំណងចូលទៅធ្វើការនៅប្រទេសថៃដំណ ্লাই ចាប់ពី1900បាតមកនៅត្រឹម500បាតចាប់ពីខែធ្នូឆ្នាំ2023នេះតទៅ ឯកឧត្តមកតាអូនរលីខតិកានឹងជាអ្នកណនពាកក្រសួងកាងារនិងបណ្ដូបណ្ដាលវិជ្ជាវៈបានលើកឡើងថាការបញ្ចុះរំលាយការធ្វើទឹកទីកានេះនឹងជួយសម្រួលដល់ពលករខ្មែរទៅធ្វើការនៅប្រទេសថៃទាំងអស់បានយ៉ាងឆរឿនដូចជាជួយកាត់បន្ថយការចំណាយរបស់ពលករនិងជួយលើកតម្កើងដល់ពលករមកបំពេញបែបបត់ស្របច្បាប់ក្នុងការចូលធ្វើការទៅប្រទេសថៃជាដើមឯកឧត្តមបានអំពាវនាវដល់បងប្អូនពលករខ្មែរដែលចង់ទៅធ្វើការនៅប្រទេសថៃសូមចូលទៅស្របច្បាប់តាមរយៈភ្នាក់ងារជ្រើសរើសពល ដែលបានចុះបញ្ជីនឹងទទួលស្គាល់ដោយក្រសួងកាងយានិងបណ្ដូបណ្ដាលវិទ្យាវិជ្ជាបច្ចុប្បន្ននេះកម្ពុជាមានពលរដ្ឋកម្ពុជា្នាក់នៅប្រទេសថៃមានចំនួន1.4824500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  បុរាជជាអ្នកលួចដੋម្នាក់ត្រូវបានសម្បត្តិកិច្ចចាប់ខ្លួនបន្ទាប់ពីមានរាយការណ៍ពីនារីជានិស្សិតម្នាក់ប្តឹងថាទិញបាយសាច់ជ្រូកជាបមួយប្រអប់តម្លៃ4000រៀលហើយនាងប្រឡំដៃបាញ់លុយរហូតដល់4000ដុល្លារចូលកណេនីរបស់ជនសង្ស័យនៅពេលដឹងថាបាញ់លុយប្រឡំនាងក៏បានមកសុំប្រាក់ពីជនសង្ស័យវិញតែជនសង្ស័យមិនព្រមប្រគល់ប្រាក់ឲ្យនាងវិញទើបរូបនាងដាក់ពាក្យប្តឹងមកកាន់ស្នងការដ្ឋាននគរបាលខេត្តសៀមរាបដើម្បីជួយអន្តរាគមន៍យកលុយនោះត្រឡប់មកវិញ ហេតុការវាប្រាក់ចរឡំដៃខាងលើនេះបានកើតឡើងកាលពីព្រឹកថ្ងៃទី1ខែធ្នូកន្លងទៅនៅចំណុចហាងលក់បាយមួយកន្លែងស្ថិតនៅក្រុមទី1ភូមិចំឡុងសង្កាត់សាលាកំរើកក្រុងស៊ីមរៀបខេត្តស៊ីមរៀបលោកនួនសាក់ចម្រើនរិទ្ធស្នងការរងនគរបាលទទួលផែនប្រុំអតននៃស្នងការដ្ឋាននគរបាលខេត្តស៊ីមរៀបបានឲ្យដឹងថាជនរងគ្រោះឈ្មោះចែកក្លោតភេទស្រីអាយុ21ឆ្នាំមុខរបរជានិ្សិនចំណែកជនសងសាយឈ្មោះសំយូធិនអាយុ48ឆ្នាំមុខរបរលក់ដូរបច្ចុប្បន្ន ជនសង្ស័យត្រូវបាននគរបាលព្រំប្រទានក្រុងស៊ីមរាបឃាត់ខ្លួនហើយសូមអគុណចំពោះការគាំទ្រហាងមេពលរដ្ឋមីនហ្វ្លាសយូ